អូធំហ៎បងប្អូនកន្លះគីឡូអញបងប៉ាច់ដឹងយ៉ាជិបជិបដីអកដីនោះអូត្រាប់ឆៅបងអូនអុយទុយម៉ៃហ៎បងអូនអុយនេះអុយធំហ៎នេះបងប្អូនបាទដល់កន្លែងប្លង់មួយទៀតហ៎បងប្អូនមកពីនោះមិញអត់មានឥឡូវមកចូលកន្លែងនេះម្ដងឃើញថាមានមកត្រីច្រើនហ៎បងនេះបែរនេះមកត្រីច្រើនតែជំរឿនដឹងបងចូលអត់តោះយើងសាកថានមិនដឹងចាប់ដាក់ចូលបាញ់សាកមកត្រីហ្នឹងហើយដាក់ហ្នឹងហើយណូហើយណូអូណូហើយដាក់ហ្នឹងសិនដាក់ហ្នឹងដេញដេញហ្នឹងសិនលុកប៉ុណ្្នឹងវាទៅណាវាអីដាក់ពីនេះដើមនេះហ្មងតោះហឹមអូយបងទៅលៀតទៅណានោះវិញនេះនេះហើយបកខ្លាញ់មួយធំហ្នឹងពូចុះពូហើយបកខ្លាញ់អូយហើយបកខ្លាញ់ធំមកចុះហើយបងស្នាញ់ទេទីណៃបងយកមើលថៃជួយយ៉ាមកយ៉ៃអូអង្គើអង្គើអឺថៃធំតែណានោះដេញចាប់ដេញចាប់ត្រីបានទេកាបានទេជួយអូបងឲ្យអូកូននេះក៏បានយ៉ៃចុះចុះចុះគេលំហ៎តាក់ឆៅគេមកណាមកខាតិតិតិនេះជាប់មួយចូលពីយុងបាត់ដល់ពុកទាញបងពុកទាញខៅវាមិនសូវប្រសពឯងចូលអត់ទេពីដែរមិនជាប់បងផងខ្ញុំអត់បងតិចហ្នឹងហៅមើលតោកហ่าញ៉ៃមើលមើលតោកអស់ទៅអាហៅទៅហើយមុំតូឡាយស្វាក់តកឡាធំធំបាំងតែដាក់ស្ដៀងឡាអត់ប្រយោជន៍ទេមកឡាយហើយឡាយមុំតូចូលអត់ចូលអីម៉ែអើយបានពី3គ្រាប់ទុកដែរទៀតអូចូលអូជប៉ុននេះអើខ្មាន់បងអូនចូលខ្មាន់មួយហ្នឹងជួយយ៉ាខ្មាន់ប៉ុណ្ណាណៃឃើញទេច្បាស់បុកតហើយទៅបើជុកទៀតទៅរូតអូធំហ៎បងប្អូនណាកន្លះគីឡូអញបោកប៉ាច់ដឹងយ៉ាជិបជិបដីអកដីនោះអូត្រាប់ឆៅបងប្អូនអុយជួយម៉ៃបងប្អូនអុយនេះអុយធំហ៎ឃើញទេអូយបងប្អូនឯងខ្មាន់មួយលាប់យ៉ាមួយបងប្អូនអូសថ្ងៃមួយទៀតជួយម៉ៃបងប្អូនអុយលាប់យ៉ាប៉ុណ្ណាណៃបងប្អូនអុយនេះចង់តែហូចវាផុតមកទៅផុតទៅនេះអូនវ៉ាចាំទៅហ្នឹងដាក់ផ្នែកហ្នឹងហ្នឹងទៅនោះនេះមានណានេះដាក់ខ្មាន់ទៅខ្មាន់សិនដាក់ខ្មាន់សិនអូបឹងនេះចាក់នេះដាក់ណាស្នាញ់បងប្អូនបាអូនេះចាស់នេះចាស់នេះបងប្អូនមកខ្មាន់ខ្មាន់ជួយមកនេះ
ធំបងប្អូនអើយមានកាត់យ៉ាងមួយទៀតជិះកាត់ហ្នឹងថាតោតោខ្ញុំយកតោចាក់ក្រុមអីម៉ែឡើយបងបានណាស់ណាប់យ៉ាពូដល់យ៉ាទៅមកដល់យ៉ាឡាប់យ៉ានេះអូយទៅដល់មិនខ្ចីបាក់ខ្នាច់អូណាប់យ៉ាអូណាញ់ដំបងវ៉ាណូជួយយ៉ាណូចាក់មកសាមុនសិតទៅមកបានណាញ់ចូលមកពីរខ្លះកឡោបាត់ហើយពីរនេះហ៎អូកូនធ្វើដល់ស្កាស់ទៀតហុចឯណាបាត់ដាក់ទៅនោះអញនោះគឺទៅហើយនោះទុកនេះសិននេះបងបាទជួយយ៉ារឺមីអូនមានតបពងចាប់នេះទៀតបងប្អូននេះអូហូឃើញបងឃើញហ្នឹងនោះប្រហែលក្របនោះ4ក្របអូនោះបងបាទ4ក្របបងប្អូនបាទអូមិនមែនបងថុកនេះបងហ្នឹងមកសំណាញ់នេះបានពីរមកបាទទៅធំថានឹងមិនអត់ទេឃើញមាត់ត្រីច្រើនចេះតបងធៀបនោះទ្រាប់មួយទៀតទ្រាប់អត់អានេះអូថតងប់ហ្នឹងយើងអ្នកធ្វើបងសំណាញ់ចឹងតែនឹងរៀបចោះនោះទ្រាប់ចុះនឹងទុកអើយមិនលេងតោចហ៎មិនធំអីមិនធំទៅរៀបចាប់ទៀតអញទេចុះយ៉ាហ្នឹងគួយមកស្នាញ់នេះគួយគ្រប់នោះពូនេះអូបាក់បាក់ចំបក់មកវាទៅយកមុខបានទេវាយកមុខយកមុខពាក់ដៃអឺកុំភ្លេចមួយទៀតអូភ្លេចធំហ្នឹងភ្លេចធំអានេះគៀងភ្លុកមកចូលញ៉ាក់នេះចូលញ៉ាក់ចូលតាមយ៉ាហើយខោងាប់សិនណាតាមយ៉ាណាបាក់ក្លាប់ធំមិនដឹងអែមញ៉ាំបងមកចូលយ៉ាក់ថាលាត់ចាក់ទឹកអីនេះអញបងខ្ញុំបងប្អូនអើយអានេះប្រពន្ធចង់ធំបាត់ដៃទៀតនេះមួយក្លាក់ឡូចាក់4ខាំហ្នឹងនេះតម៉ាក់ម៉ាក់នេះនេះតាមកប៉ោវិញលើវាពលវិញចូលយ៉ាក់ខ្មានបងប្អូនខ្មានសំដាញ់ដំបងបងប្អូនអើយបាន2នេះអេមកគេឡើងចឹងខ្ញុំខំហើយខ្ញុំហើយឡើងតាមាននេះបងប្អូនមកស្រុកមកនេះទេចូលឡាប់យ៉ាចូលមកបូឡាប់យ៉ាបងប្អូនបងប្អូនអរគុណច្រើននេះប៉ុណ្ណឹងទេ